សិករត្រូវប្រុងប្រយ័ត្នកសិផលបំផ្លាញដោយមេអំបៅដែលជាប្រភពដង្កូវហ្វូងលោកខឹមហ្វីណុងអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបង្ហាញនៅអត្តសញ្ញាណនៃមេអំបៅដែលជាប្រភពដើមនៃដង្កូវហ្វូងដែលកំពុងតែទន្ទ្រានដំណាំនៅកម្ពុជានៅថ្ងៃទី22ខែមិថុនាឆ្នាំ2024កន្លងទៅលោកបានជំរុញឲ្យកសិកម្មបន្តប្រុងប្រយ័ត្នហើយសង្កេតមេអំបៅដែលជាប្រភពនៃដង្កូវហ្វូងទាំងនេះលោកបានបញ្ជាក់ថាសូមរៀនសង្កេតនិងប្រុងប្រយ័ត្នចំពោះមេអំបៅដង្កូវហ្វូងដែលជាប្រភេទមេអំបៅរាត្រីចរច្រើនធ្វើដំណើរនៅពេលយប់ពងរបស់វាមានពណ៌សក្នុងដំណាក់កាលដំបូងនិងប្រែទៅជាពណ៌លឿងនៅពេលជិតញាស់មេអំបៅប្រភេទនេះពងជាកញ្ចុំកញ្ចុំមានចំនួនពី100ទៅ200ពងនៅលើផ្ទៃស្លឹកដោយមានរោមសំឡីពណ៌សការពារពីលើគួររំលឹកថានៅថ្ងៃទី21ខែមិថុនាលោកបានរាយការណ៍ថាករណីផ្ទុះដង្កូវហ្វូងបានរីករាលដាលដល់12ខេត្តហើយតាមការប៉ាន់ស្មានបឋមផលប៉ះពាល់ស្ថិតក្នុងរង្វង់1-2%នៃដំណាំកំពុងដាំដុះភាគច្រើនទៅលើដំណាំស្រូវនិងដំឡូងមីតែតួលេខនេះអាចនឹងកើនឡើងបន្តទៀតនាពេលខាងមុខលោកបានបន្តថាក្រសួងកសិកម្មកំពុងប្រើប្រាស់កម្លាំងសរុបនិងមធ្យោបាយសរុបនៅទូទាំងប្រទេសបញ្ជូនមន្ត្រីជំនាញជាបន្ទាន់ទាំងកម្រិតក្រសួងកម្រិតមន្ទីរនិងកម្រិតឃុំដើម្បីចុះតាមដានវាយតម្លៃពីការរីករាលដាលផ្សព្វផ្សាយពីវិធានការឆ្លើយតបភ្លាមៗដល់បងប្អូនកសិករនៅតាមមូលដ្ឋាននិងអន្តរាគមន៍ផ្ទាល់ក្នុងករណីចាំបាច់ផងដែរតាមការវាយតម្លៃក្នុងពេលបច្ចុប្បន្នស្ថានភាពនេះស្ថិតនៅក្នុងដំណាក់កាលគ្រប់គ្រងបាននៅឡើយទេដោយហេតុថាយើងបានប្រតិកម្មបានលឿននិងបងប្អូនប្រជាកសិករមានការចូលរួមយ៉ាងសកម្មនិងទូលំទូលាយអ្នកជំនាញរំពឹងទុកថានាពេលដែលមានភ្លៀងធ្លាក់មកដង្កូវហ្វូងទាំងនេះនឹងងាប់ទៅវិញហើយបញ្ហារីករាលដាលនឹងត្រូវបញ្ចប់តែទោះជាយ៉ាងណាសូមបងប្អូនប្រជាកសិករបន្តបង្កើនការប្រុងប្រយ័ត្នខ្ពស់តាមដានត្រូវត្រួតពិនិត្យមើលដំណាំស្រែចម្ការរបស់ខ្លួនជាប្រចាំនិងឲ្យបានទៀងទាត់និងចាត់វិធានការឲ្យបានទាន់ពេលវេលាជៀសវាងខូចខាតធ្ងន់ធ្ងរមកលើផលដំណាំរបស់ខ្លួនមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education